ក្នុងសំណេរ Facebook ជនដែលអះអាងថាជាកូនស្រីរបស់ស្ត្រីដែលបានស្លាប់បានរៀបរាប់ថានៅថ្ងៃទី22មេសាម្ដាយរបស់ខ្លួនបានចូលទៅសម្រាកព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងដោយមានជំងឺប្រចាំកាយរួមមានលើសឈាមទឹកនោមផ្អែមនិងជាតិពុលក្នុងថ្លើមអំឡុងពេលព្យាបាលម្ដាយនាងដែលកំពុងពពោះកូន8ខែចាប់មានអាការៈឈឺពោះនិងបានលេបថ្នាំ2គ្រាប់ដែលពេទ្យផ្ដល់ឲ្យដោយមិនពីនិតឯកសារនឹងអាការៈអ្នកជំងឺតាមកូនស្រីអ្នកជំងឺដដែលលុះ1ម៉ោងក្រោយមកដោយអាការៈរបស់ម្ដាយនៅតែមិនធូរស្បើយនាងរត់ទៅប្រាប់ពេទ្យម្ដងទៀតទើបដឹងថាគ្រូពេទ្យផ្ដល់ថ្នាំព្យាបាលអ្នកជំងឺដោយមិនដឹងថាអ្នកជំងឺកំពុងពពោះអ្នកជំងឺបានសម្រាលកូនមុនកំណត់នៅថ្ងៃទី22មេសាកូនស្រីអ្នកជំងឺបន្តថាម្ដាយនាងនៅតែបន្តឈឺពោះខុសធម្មតាហើយនាងបានតាមពេទ្យពិនិត្យម្ដាយប្រហែល10ដងតែការពិនិត្យនោះបានត្រឹមតែការវាស់ឈាមនិងយកដៃសង្កត់ពោះព្រោះពេទ្យថាវាជាអាការៈកន្ត្រាក់ស្បូនក្រោយសម្រាលដោយស្ថានភាពម្ដាយធ្ងន់ធ្ងរលែងដឹងខ្លួននាងបានស្នើសុំឆ្លោះអេកូសាសដែលតម្រូវឲ្យបង់ជាប្រាក់មុននិងដែលត្រូវចាយពេលចាំ2ម៉ោងព្រោះខ្វះបុគ្គលិកបន្ទាប់មកម្ដាយនាងត្រូវបញ្ជូនទៅសង្គ្រោះបន្ទាន់និងស្លាប់នៅថ្ងៃទី30មេសាដោយរោគវិនិច្ឆ័យពុលខួរក្បាលដោយសារពុលថ្លើមខ្លាំងចំពោះគ្រួសារជនរងគ្រោះអ្នកជំងឺស្លាប់ដោយសារតែការមិនយកចិត្តទុកដាក់ទុកអ្នកជំងឺចោលនិងដែលជាទង្វើខ្វះក្រមសីលធម៌វិជ្ជាជីវៈបញ្ហានេះត្រូវបានក្រុមគ្រួសារជនរងគ្រោះអំពាវនាវរកយុត្តិធម៌និងស្នើឲ្យមន្ទីរពេទ្យខេត្តបាត់ដំបងចេញមុខទទួលខុសត្រូវនិងសុំទោសគ្រួសារនាងជាសាធារណៈតែមន្ទីរសុខាភិបាលខេត្តបាត់ដំបងបានបញ្ជាក់ក្នុងថ្ងៃទី9ឧសភាម្សិលមិញថាក្រុមគ្រូពេទ្យបានប្រឹងប្រែងសង្គ្រោះជីវិតនិងព្យាបាលអ្នកជំងឺរូបនេះដោយឱសថនិងដោយមធ្យោបាយបច្ចេកទេសពេទ្យអស់ពីលទ្ធភាពហើយនិងថាខ្លួនរន្ធត់ចិត្តនិងសោកស្ដាយចំពោះមរណភាពរបស់អ្នកជំងឺរូបនេះតាមមន្ទីរសុខាភិបាលខេត្តបាត់ដំបងអ្នកជំងឺអាយុ43ឆ្នាំដែលធ្លាប់មានផ្ទៃពោះ7ដងបានចូលមកព្យាបាលក្នុងមន្ទីរពេទ្យក្នុងស្ថានភាពខ្សោយថ្លើមនិងខ្សោយតម្រងនោមចុងក្រោយនិងមានជំងឺទឹកនោមផ្អែមធ្ងន់ធ្ងរ